មនុស្សគ្រប់គ្នាបានដឹងពីផលប៉ះពាល់ដែលបណ្ដាលមកពីពន្លឺព្រះអាទិត្យអាចធ្វើឲ្យមានជំងឺមហារីកស្បែកឬក៏បង្កឲ្យស្បែកមានភាពស្រអាប់ប្រសិនបើលោកអ្នកប៉ះពាល់ពន្លឺព្រះអាទិត្យច្រើនពេកប៉ុន្តែប្រសិនបើមនុស្សស្រូបយកនៅពន្លឺព្រះអាទិត្យបានត្រឹមត្រូវនោះវានឹងធ្វើឲ្យមនុស្សមានអារម្មណ៍ល្អបង្កើននូវវីតាមីន D ជួយសុខភាពឆ្អឹងនិងកាត់បន្ថយសម្ពាធឈាមជាដើមនេះបើយោងតាមការចុះផ្សាយរបស់ Tri City Medical Center ដែលស្ដីអំពីអត្ថប្រយោជន៍នៃការស្រូបយកនៅពន្លឺព្រះអាទិត្យអាចជួយដល់សុខភាពផ្លូវចិត្តនិងផ្លូវកាយរបស់អ្នក1បង្កើនវីតាមីន D វីតាមីន D មានមុខងារសំខាន់មួយចំនួននៅក្នុងរាងកាយរបស់មនុស្សវាជួយកាត់បន្ថយការរលាកនិងជួយដល់ការលូតលាស់កោសិកាបានល្អព្រះអាទិត្យជាប្រភពធម្មជាតិដ៏ល្អបំផុតមួយនៃវីតាមីន D បើអ្នកចំណាយពេលត្រឹមតែ5ទៅ15នាទីស្រូបយកពន្លឺព្រះអាទិត្យពី2ដងក្នុងមួយសប្តាហ៍នោះអ្នកនឹងកត់សម្គាល់ឃើញពីភាពខុសគ្នាអ្នកគួរចេញទៅក្រៅដើម្បីស្រូបយកពន្លឺព្រះអាទិត្យដោយផ្ទាល់នៅលើដៃនិងមុខរបស់អ្នកនោះអ្នកនឹងទទួលបានវីតាមីនដែលចាំបាច់មួយនេះប៉ុន្តែបើសិនបើអ្នកនៅខាងក្រៅលើសពីរយៈពេល15នាទីអ្នកគួរតែប្រើលេការពារកម្ដៅថ្ងៃដើម្បីជាជំនួយ2អារម្មណ៍ប្រសើរឡើងវានឹងធ្វើឲ្យអ្នកមានអារម្មណ៍សប្បាយចិត្តនិងរីករាយកាន់តែច្រើនតាមការស្រាវជ្រាវរបស់ BYU បានរកឃើញថាមនុស្សមានបញ្ហាសុខភាពផ្លូវចិត្តមានច្រើនចំពោះមនុស្សដែលទទួលបានពន្លឺព្រះអាទិត្យមានតិចតួចបំផុតគឺទៅវិញមនុស្សដែលតែងតែប៉ះពាល់ជាមួយនឹងពន្លឺព្រះអាទិត្យនៅក្នុងកម្រិតត្រឹមត្រូវអាចជួយឲ្យសុខភាពផ្លូវចិត្តពួកគេមានភាពប្រសើរច្រើន3ពន្លឺព្រះអាទិត្យជួយឲ្យមនុស្សគេងលក់ស្រួលសារធាតុ serotonin ដែលអ្នកស្រូបយកពីពន្លឺព្រះអាទិត្យវាបានបង្កើនអារម្មណ៍របស់អ្នកហើយវានឹងជួយឲ្យអ្នកបានសម្រាកបានច្រើននៅពេលយប់ការធ្វើការរួមគ្នាជាមួយនឹងសារធាតុ serotonin និងសារធាតុ melatoninជាសារធាតុគីមីនៅក្នុងខួរក្បាលរបស់អ្នកវានឹងធ្វើឲ្យអ្នកគេងលក់បានយូរ4ជំនួសដល់ឆ្អឹងអត្ថប្រយោជន៍នៃវីតាមីន D គឺធ្វើឲ្យឆ្អឹងនឹងធ្មេញរឹងមាំហើយនេះអ្នកត្រូវតែស្រូបយកកាំរស្មីពន្លឺព្រះអាទិត្យនៅក្នុងកម្រិតសមស្របដើម្បីបង្កើននូវវីតាមីន D ជួយឲ្យឆ្អឹងរបស់អ្នកកាន់តែរឹងមាំលើសពីនេះទៅទៀតការទទួលបាននូវពន្លឺព្រះអាទិត្យគ្រប់គ្រាន់ក៏ជួយឲ្យរាងកាយរបស់អ្នកស្រូបយកនូវសារធាតុកាល់ស្យូមបានល្អផងដែរ5រក្សាសម្ពាធឈាមបានល្អនៅពេលដែលពន្លឺព្រះអាទិត្យប៉ះស្បែកនិងរាងកាយរបស់អ្នកបញ្ចេញនូវសារធាតុយ៉ាងដែលគេហៅថា Nitric Oxide ចូលទៅក្នុងឈាមរបស់អ្នកសារធាតុនេះវានឹងកាត់បន្ថយនូវសម្ពាធឈាមនិងធ្វើឲ្យសុខភាពបេះដូងប្រសើរឡើងការរក្សាសម្ពាធឈាមឲ្យមានសុខភាពល្អអាចកាត់បន្ថយហានិភ័យនៃជំងឺបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលមួយវិញទៀតអារម្មណ៍ល្អនៃការសម្រាកបានគ្រប់គ្រាន់ក៏អាចធ្វើឲ្យសម្ពាធឈាមធ្លាក់ចុះដោយធម្មជាតិបានផងដែរដូច្នេះការបង្កើតសុភមង្គលរបស់អ្នកដោយការស្រូបយកនូវកាំរស្មីក៏ជួយក្នុងការថែរក្សាសម្ពាធឈាមរបស់អ្នកបានដូចគ្នាចំណាំទោះបីជាពន្លឺព្រះអាទិត្យបានផ្ដល់នូវអត្ថប្រយោជន៍ច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែក្នុងនោះវាក៏បានផ្ដល់នូវគុណវិបត្តិផងដែរប្រសិនបើអ្នកស្ថិតនៅក្រោមពន្លឺព្រះអាទិត្យយូរពេក